បងបងក៏ចង់រៀបមិនបងអញយើងថយក្រោយអាចទៅខាងណាក្តារក្តារមុនមកគាត់ទៅខ្ញុំលើអីនេះដើមកម្មវិធីនេះចាក់ដើមអូហើយយូរនេះហើយបងបងហើយហើយយូរនោះណាហើយកូនកំឡោះនៅខាងមុខនេះI'm going to go to the hospital.
I think it's hot, I think it's hot, I think it's hot.